អ្នកគ្រូសួរអ្នកខ្ញុំឈ្មោះអូនសំអូនជាគ្រូបង្រៀនថ្នាក់ទី1នៅសាលាបឋមសិក្សាទីបាច់គ្រូស្រុកគួរខេត្តសំរៀងចាថ្ងៃនេះយើងខ្ញុំសូមលើកយកមុខវិជ្ជាគណិតវិទ្យាមេរៀនទី10ចំនួន10ដល់20ចំណងជើងរងចំនួន11ដល់15ចាចំពោះមេរៀនដែរគឺចាំអើយពុកម៉ាពុតចេះរាប់ចំនួននិងសរសេរចំនួនពី11ដល់15តាមរយៈសម្ភារៈជាក់ស្ដែងនិងពន្យល់តាមចាដូច្នេះកូនកូនទាំងអស់គ្នាត្រៀមទាំងអស់គ្នាឡើងបងចាគុំត្រៀមដាក់ឈ្មោះដីសចាអាចនឹងពើតសៀវភៅសរសេរមកដៃជាឡុកហើយនឹងអង្គពើណាបងណាចាចាដូចនេះខ្ញុំសូមចាប់ដើមបើកការបង្រៀនយ៉ាងសូមអរគុណសួស្ដីបងប្អូនទាំងអស់គ្នាសុខសប្បាយទេបងចាបងសុខសប្បាយហើយមើលទឹកមុខកូនថាតែញញស្រស់ស្រាយទាំងអស់គ្នាមែនទេកូនចាអាឡូមុនកូនមកគុយរៀននេះតើកូនបានសម្អាតដៃស្អាតណាបងចាល្អណាស់កូនទៅតែបានយើងសម្អាតដៃឲ្យបានស្អាតដូច្នេះកូនត្រូវតែលាងដៃជារៀងរាល់រាល់ថ្ងៃឧស្សាហ៍លាងបានញឹកញញើបចាកូនលាងអីខ្លះកូនចាល្អណាស់កូនលាងនឹងអកលមានចែកូនអត់មានអាពីរមុខនេះទេកូនអាចលាងជាមួយនឹងសាសាប៊ូចាចាកូនត្រូវតែឧស្សាហ៍លាងដើម្បីសម្រាប់មេរោគឲ្យយើងមានជំងឺនោះកូនណាចាអរគុណច្រើនកូនណាចាអញ្ចឹងឯកូនមកគួយរៀននេះកូនត្រូវសម្ដែងខ្លះមកចាល្អកូនត្រូវអង្គុយដោយស្ងៀមស្ងៀមស្ងាត់ចាំស្ដាប់អ្នកគ្រូហើយចូលរួមធ្វើសកម្មភាពជាមួយនឹងអ្នកគ្រូឲ្យកូនឆាប់យល់មេរៀននោះកូនណាចាអរគុណច្រើនកូនណាឥឡូវនេះគ្រូចង់ដឹងថាថ្ងៃមុននេះគ្រូបានដាក់កិច្ចការឲ្យកូនធ្វើទេចាល្អណាស់នេះគ្រូបានដាក់កិច្ចការកូនធ្វើឥឡូវកូនបើសិក្សាកិច្ចការកូនទាំងអស់គ្នាឡើងហើយធ្វើជាមួយអ្នកគ្រូចាឥឡូវអ្នកគ្រូនឹងកែចាឥឡូវអ្នកគ្រូនឹងកែឲ្យអស់គ្នាអូនមើលដាក់ណា5 6 1 5ស្មើប៉ុន្មានមកបូតស្ដីមកប៉ុន្មានកូនចាល្អស្មើនឹង10ចាកូនខាងនោះគឺ10ដូចភាគយើងអត់កូនចាល្អណាស់គឺស្មើ10ហើយកូនណានមកទីហ្មងតាមមើលចាអរគុណច្រើនកូនពេលគេគូកែមួយទីគូយក10ដល់1ហ្មងកូនមើលមើលតោតោ1ស្មើប្រមាណដែរកូនចាកូនមើលមកកូនមកណាកូនមុខនេះចាមកម៉ាក់កូនចាល្អណាស់គឺតោតោ1ស្មើនឹង5 9ចាដូច្នេះកូនដាក់លេខប្រមាណកូនកូនខាងនេះដាក់លេខប្រមាណចាកូនដាក់លេខ5 9ចាឥឡូវកូនអាន
ាអរគុណច្រើនដល់កូនទៀងរបស់កូននៅក្នុងសភាវិការកូនហើយនឹងចំណាយលើតាមភីអ៊ីនទ័រត្រឹមត្រូវតែទេបើកូនធ្វើមិនទៀតបានត្រឹមត្រូវទេកូនកែកែឡើងវិញគូណាហើយថ្ងៃក្រោយកូនខិតខំប្រឹងធ្វើឲ្យបានត្រូវហើយគឺអរហាជំនាញនោះគូណាចាអរគុណច្រើនហើយអរគ្នាណាកូនចាបើហើយហើយកូនបន្តទៅរបស់គ្នាឡើងចានេះគ្រូនឹងសួរកូនបន្តទៀតណាចាចាថ្ងៃមុនអ្នកគ្រូមករៀនចំនួនតើណាដែរកូនចាលោកណាអ្នកគ្រូជំរៀនចំនួនដល់ដល់10មែនទេកូនចាអត់គូរៀនដល់ដល់10ឥឡូវកូនលើកម្រាមដៃកូនទាំងអស់មើលកូនកូនលើកមកចេះទេកូនណាចាកូនលើកដល់អញ្ចឹងឥឡូវកូនមើលម្រាមដៃកូនទាំងពីរនេះស្មើប្រមាណដែរកូនស្មើចាឲ្យស្មើ10ចាឥឡូវនេះគូចាំដឹងតើកូនចេះរាប់អត់ដល់កូនរាប់របស់គ្នាជាមួយអ្នកគ្រូអរាប់មកកូន1 2 3 45 6 7 8 9 10មែនទេកូនចាល្អណាស់ឥឡូវថ្ងៃនេះអ្នកគ្រូបង្រៀនអ្នកគ្រូនឹងនាំកូនជ្រៀងជំរាបម្រាមដៃដៃ10ដល់កូនជ្រៀងជាមួយអ្នកគ្រូទាំងអស់គ្នាមើលដល់កូនមើលអ្នកគ្រូនោះកូនណាចាអរគុណជាកូនស្ដាប់អស់គ្នាមកដៃឆ្វេងមានរៀប5ដៃស្ដាំក៏មាន5ដែរឆ្វេងក៏5ស្ដាំក៏5 5 1 5ត្រូវជា10 5 1 5ត្រូវជា10ចាចាអរគុណច្រើនបងទីដៃរបស់គ្នាចាអរគុណឥឡូវមិនកូនស្គាល់ដល់ចំនួនប៉ុន្មានមិនកូនចាលោកណាកូនស្គាល់ដល់ចំនួន10ចឹងបន្តពី10មកមានចំនួនប្រមាណទៀតកូនបន្តពី10ចាលោកណាគឺចំនួន10 11ចាឥឡូវថ្ងៃនេះអ្នកគ្រូនឹងមករៀនកូនអំពីចំនួនបន្តទៀតគឺចំនួន11ដល់10 15កូនចង់ចេះទេកូនចាកូនចង់ចេះកូនត្រូវចូលរួមធ្វើសកម្មភាពជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកូនណាចាហើយដល់នេះគូបាត់មានរៀនទេមានរៀនគុំមើលចា
ចាឥឡូវបងប្អូនគ្នាចាំចូលរួមជាមួយអ្នកគ្រូទាំងអស់គ្នាណាបងណាចាឥឡូវអ្នកគ្រូកាន់នេះអូស្គាល់ហើយបងមនីចាល្អពីហៅថាបំពងបំពងពើណាបងណាចាឥឡូវអ្នកគ្រូអោយទីមើលតើបំពងពើដែលអ្នកគ្រូកាន់នេះដៃបងតើមានចំនួនប៉ុន្មានមកកូនឆ្លើយមកបងចាចំនួនបានបងចំនួន10ចុះមកណែណាចំនួន9ចុះមកណោះទៀតចា10ឥឡូវកូនចង់ដឹងថាអង្គពើនេះមានប៉ុន្មានកូនចូលរួមរឹកជាមួយនឹងអ្នកគ្រូតើមានប៉ុន្មានកូនចាំរាប់ទេបងណាអចាប់តើណោះរាប់អត់មួយអ្នកគ្រូ1 2 3 4 5 67 8 9 10ឯនេះគាត់ចានេះគ្រូចង់វាបំបាច់សែនមកណាវាហើយទៅសល់ប៉ុន្មានគាត់មើលមើលចាល្អទៅសល់1ចាដូច្នេះអានេះមាន10 ATM មួយបានណាគាត់ចា11គាត់ថាគាត់មាន11មិនគាត់ណាទីត្រូវទេមិនអូគាត់ទីថា10ទាំងអស់គ្នាគាត់ទៅទេទៅចប់ចេះទីនេះគាត់ណាចាតែពុកគាត់យើងគឺមានចំនួន10 11គាត់មើល10នេះអ្នកគ្រូចង់បានម៉ាស់ហើយគាត់ចាអ្នកគ្រូចង់បាន1បាច់1បាច់នេះគេហៅថា1 10គាត់ថា1 10ចាអូនេះ1រៀលគាត់ថា1រៀលចា1 10នៅ1រៀលគឺ11ដល់គាត់អានជាមួយអ្នកគ្រូនោះទៀត1 10នៅ1រៀលគឺ11គាត់អានមក11នោះទៀតចាល្អណាស់11ចាឥឡូវនេះគឺដាក់ចូលមើលទៅនេះចាគុំឃើញណាបងចាចំនួននេះគឺចំនួន10 11ណាបងណាចាណាបងមើលបានចំណុចដែលនេះគឺលើនេះបងមើលមើលតើមានប្រមាណដែរបងបងរត់ទាំងអស់គ្នាដែរឃើញមកអូនចាល្អគុំឃើញឃើញ10 10នេះគឺនេះគឺតាមអើយតើនឹងចំនួនបំពង់ពើមួយបាច់ខាងនេះគឺ1 10ដែរណាបងណាចាចាំនេះមកមានគ្រាប់បងចាគឺចាល្អមាន1គ្រាប់ចាមានន័យថាចំនួនប៉ុន្មានបងមើលមើលបងណាបងដែរមើលចាល្អណាស់ចំនួន10 11ចាឥឡូវនេះគ្រូនឹងសេនបន្តទៅទៀតបងមើលលេខនឹងសេចានេះគេហៅថាលេខ11លេខ11នេះគឺគេតាំងឲ្យចំនួនបំពង់ពើ10 11ណាបងណាបងអានមើល11
ណាចាឥឡូវកូនណានឹងអស់ខ្ញុំតាំងពីដល់ចំនួន11អានថា11ចាអរគុណកូនជាដៃនេះមើលកូនចាអរគុណច្រើនកូនឥឡូវកូនស្គាល់ហើយឥឡូវកូនយកដាក់ឈ្មោះឡើងកូនទៅសេលេខ11តាមអចំនួន10 11ឬកូនណាចាហើយណាកូនឥឡូវកូនលើកមកនេះឡើងចាអរណាស់កូនសិតទៅបានត្រឹមត្រូវលោកអូនអានមើលអ10 1ចាលោកណាកូន11តើមានលេខប៉ុន្មាននឹងលេខប៉ុន្មានកូនចាលោកណា11មានលេខ1នឹងលេខ1លេខ1ប៉ុន្មានដល់កូនមើលមើលចាលោកលេខ1ទី2ដងណាលេខ1ពីរដងពីគ្នាគឺគេអោយអានថា10 1ចាកូនណាចាឥឡូវកូនលើកបន្តទៀតចាមិនឯងគូចងជុំកំពស់បើមិនមួយបាច់គូចងប្រហែលកូនមកកូនកំងចាលោកអណាស់មកញ៉ាំគូចងចង10មែនទេឥឡូវនេះគូលើកខាងនេះនេះប្រហែលកូនហ្មើចាល្អគូ2ពេលនេះអានថាម៉េចកូនដល់អានេះពីដាក់ជាគ្នាអានថាម៉េចកូនចាល្អគឺ12គូថាម្ដងទៀត12តទៀតចាល្អ12 12គេអានថាម៉េចកូនអានេះមួយអីកូនចាមួយ10នៅ2រៀលគេអោយមកថា12ចាល្អណាស់កូននេះគឺចំនួន12មួយគណណាអានេះ11ចំនួនគឺ12ឥឡូវបន្តទៀតបានចំណុចមិញអ្នកគ្រូបတ်ទាំងទី1មានចំនួនប៉ុន្មានកូនចាល្អណាស់គឺមានចំនួន10ឃើញកូនចាខ្ញុំបတ်កន្លែងនេះចាចំនួន10ចាំបន្ទាររៀងមួយទៀតកូនម៉ាស់មិនដូចពោះពើកូនម៉ាស់ថាម៉ាស់ចាល្អណាស់គឺចំនួន2មានន័យថាម៉េចកូនគេអានថាម៉េចឯនេះចាល្អគេអានថាតប2ហើយអ្នកគូនឹងទេដែរកូនមើលតើមានរឿងអីខ្លះចានេះគឺគេហៅថាលេខ12 12នេះគឺគេតាមអោយទៅនឹងចំនួន10 12មិនឃើញទេកូនត្រូវមើលថាតើ12មានលេខប៉ុន្មានចាមានលេខប៉ុន្មានកូនលេខ1និងលេខ2មួយនេះតែគេ
លេខ1មុននេះគឺ1ស្មើនឹង1 1 10ហ្នឹងណាហើយ2នេះគឺ2 2រៀលគេតាទៅលេខ2ណាចាឥឡូវបងប្អូនទាំងអស់គ្នាហើយចាំអានជាមួយអ្នកគ្រូអានមើលចំនួន12លេខ12អានថា12ចាអូលោកណាណែនចាអូណាស់បងឥឡូវអ្នកគ្រូមាន12រួចហើយ12ដាក់ម៉ាស់ទៀតបងយ៉ាងណាល្អ12រួច10 13ឥឡូវមិនជាតិចូលដល់បើទៅចាំដល់តែកូនជាតិសរសេរនេះ12ដែរអត់កូនកូនយកដៃខ្លួនមកសេគ្រូមកសិនមកសេរហ័នគុណណាចាដល់គ្រូទុកពេលកូនមួយនាទីចាលោកណាកូនសេបានត្រឹមត្រូវទាំងអស់គ្នាឥឡូវកូនអានមើលចាកូនអានអានដាក់ខ្លួនកូនឯងមុនចាចំលេខ12តើមានលេខម៉ាស់លេខម៉ាស់ណាកូនចាលោកណាលេខ12មានលេខ1និងលេខ2ចាល្អអូចាឥឡូវនេះគូនឹងបង្ហាញបន្តទៀតគុនមើលមើលអានេះមានប្រមាណមិនគុនចាមានចំនួន10តែគុនគណៈកាត់10គុនណា10នេះអត់បើគុន10នេះគឺ1 1 10ចាំអានេះមានប្រមាណគុនមើលរៀនប្រមាណចាលោកណារៀនដល់3មានន័យគេថា1 10នៅ3 3រៀលដល់គុនអានមើល1 10នៅ3រៀលគឺ13ចាលោកណាខ្លួនឯងចាអរណាស់គុំអានេះគូនឹងបាត់ឲ្យគូនមើលនឹងតាទៀតតទៀតនេះគឺជាចំនួន10 13ណាមកចំនួន13ចាល្អចាឥឡូវអ្នកគ្រូមានបានចំណុចមួយទៀតបានចំណុចដែលគ្រូបង្ហាញមុនមានប្រមាណដែរបងចាមានទៀតនេះគឺមាន10ចឹងនេះមានប្រមាណដែរបងចាល្អណាស់គឺមាន10ដូចដូចគ្នាដូចពួកគាត់ខាងនេះមានតតែគាត់ណាចាអ្នកគឺដាក់តាគាត់នឹងកំពងកំពងគឺចាឡុកជាមួយទៀតគាត់មើលមានប្រមាណគាត់មកគាត់ខាងមកចាល្អណាស់ជាមួយទៀតគឺមានចំនួន
3មានទេកូន10 3មកថា10 13មានទេកូនកូនអានមកមកចង់ខ្លួន13យ៉ាអនចំនួន13យ៉ាលោកគុណកែតអត់មានទេដែរអត់ថាទៅម្ដងមើលកូនយ៉ាឡោយកមកលេខគុណទៅសេលេកូនគុណមើលដែរលេខគុណសេលេកប្រហែលខ្លះកូនអរតាលេyeah, on that dog. Dog food.
ចាឥឡូវកូនមើលធម្មទាអានេះចំនួនប្រហែលបីកូនឥឡូវកូនតាមមើលចំនួន10 14ចាល្អចំនួន10 14ចាឥឡូវកូនគ្រូមានបានចំណុចនេះតើខ្ញុំបានចំណុចដែលគ្រូលើកពីមុនចំនួនប្រហែលបីនេះកូនចាមានចំនួន10មែនទេបងចាល្អណាស់បងបាទខ្លះណាបានគ្រូគាត់ចំនួន10ប៉ះប្រហែលទេបងចាល្អប៉ះចំនួនគ្រូណាបងចំនួន4ចាល្អណាស់បងនេះវិជាចំនួន4នេះគ្រូយកបាត់ជាមួយនឹង10នេះអានតាមបានបងមកណាមើលមកណា10 4ចាំដល់ទៀតចាល្អណាស់បងណាបងមើលចាំមើលតែគុំសេរីគុំមើលចានេះគឺគេអានតាមលេខ10 9គេអានលេខតាមឲ្យនឹងចំនួនបងមើលគុំណាចាល្អគេហៅ10
ចា5រៀល5អីចាដល់ណាគេហៅថា5រៀលមានទេកូន1ដល់5រៀលគឺដល់5ពួកអូនកូនមើលដល់15មានអត់កូនចាំខ្ញុំប្រឡប់ណាយ៉ាដល់កូនមើលថតមានដល់15អត់កូននេះម៉ែម៉ៃកូនដល់គ្នារៀនទី5នៅកូនយ៉ាដល់ណា15មានទេកូនចាយ៉ាមកគឺចំនួន10 15ដល់អ្នកគ្រូនៅបានចំណុចឲ្យគាត់មើលបានចំណុចគំទៀងនេះវាអត់មានចំនួនប៉ុន្មានដែរកូនយ៉ាដល់ណាមានចំនួនចំនួន10យ៉ានេះដាក់ជួរដល់ពីគ្នាគាត់មើលយ៉ាប៉ុន្មានទៀតគាត់បាន15កូនយ៉ាដល់ណាប៉ាប៉ា5ចាឥឡូវគាត់ទីលើអានេះនេះប៉ុន្មានដែរកូនយ៉ាដល់គឺចំនួន5ខ្ញុំដាក់អូបានវិជាដល់15ណាឥឡូវអូនចាំមើលទាំងអស់គ្នានេះគូនឹងសេលេគូមើលប្រាំគេសេលេ1ចាឥឡូវគូមើលនេះដល់5ចាគូអានមើលដល់5ចាគាត់ឆ្លើយមើលចាល្អណាស់រៀនពីចំនួន
11ដល់ដល់15ទេបងយ៉ាល្អទៀតហើយអរសាទរពីភ្នាក់មើលគូយ៉ាអរគុណច្រើនបងគូកែទីអន្តរគូណាយ៉ាឥឡូវបងប្រកឈរឡើងឥឡូវបងអានជាមួយអ្នកគូទាំងអស់ទាំងអស់គ្នាម្ដងទៀតឡើងវិញគូណាអចំនួន11លេខ11អានថា11យ៉ាចំនួន12លេខ12អានថា12ចំនួន13លេខ13អានថា13ចំនួន14លេខ14អានថា14ចំនួន15លេខ15អានថា15មែនទេកូនចាលោកបងអានខ្លួនឯងមានគ្រូជីអល់តាលេខនេះបងចាំអានអូចាល្អណាស់បងជឿទាំងអស់អរគុណ Hello បងស្គាល់លេខអរគុណឯងមែនទេកូនយ៉ាបងស្គាល់ហើយអ្នកគ្រូនេះទាំងអល់ហើយបងចាំអានលើទេកូនណាយ៉ាឥឡូវជាមួយអ្នកគ្រូទាំងអល់ទេកូនណាអូនេះលេខប៉ុន្មានកូនយ៉ាដល់ណាលេខ10 13យ៉ាអូចុះលេខនេះលេខប៉ុន្មានដែរកូនយ៉ាដល់ណាលេខ10ដល់1គេមកចោលចោលពីម៉ានចាដល់ណាទេដល់15គេមកលើនេះចាដល់ណាទេដល់12អស់មួយទៀតបងចាល្អពីណាទៅលេខដល់14មួយស្គាល់អស់គ្នាមែនទេបងចាបងស្គាល់ហើយអ្នកចាំដល់តកូនចេះអត់ចាំមើលបងឥឡូវកូនយកដៃឈូទាំងអស់គ្នាចាំសេលេខដែរអ្នកគ្រូអ្នកគ្រូហៅទៅកូនណាយ៉ាចាវាហើយកូនចាំមើលអ្នកគ្រូណាអ្នកគ្រូនឹងហៅលេខកូនសេឥឡូវកូនចាំសេលេខ13អូនណាវិញហើយកូនលើឲ្យគ្រូមើលកូនអូកូនលើអូទៅទាំងអស់គ្នាឥឡូវកូនអានទាំងអស់គ្នា13កូនថាមើលចាល្អណាស់កូន13មានលេខម៉ាន់លេខម៉ាន់កូនចាល្អ13គឺមានលេខ1និងលេខ3កូនយ៉ាគិតត្រាំត្រាំត្រូវឡើងបូនសេសេលេខទៀតគូឡើងបូនសេលេខ15សេលេខ5ទៀតគូយ៉ាមើលហើយបូនលើអូបូនតែកែទាំងអស់គ្នាឡើងបូនអានមើលយ៉ាល្អណាស់15 15មានលេខប៉ុន្មានមានលេខប៉ុន្មានគូយ៉ាល្អគឺមានលេខ1និងលេខ5អានថា10 15ទៅគាត់ចេះតើទៀត
11 ចាមុនដឹកមកនេះចាគុំសៀបានត្រឹមត្រូវមកនេះឡូណាមើលចាឡូណា11តើ11ដែលគុំសៀមានលេខប៉ុន្មានលេខប៉ុន្មានបងចាឡូណាគឺមានលេខ1និងលេខ1គេអានថា11មែនទេគាត់ចាឥឡូវកូនសេទៀតកូនទាំងអស់នេះនៅពីលេខទៀតណាកូនណាឥឡូវគ្រូអត់សេលេខ14អើកូនណាសេហើយកូនលើអានេះគ្រូមើលបណ្ដាបណ្ដាកូនណាចាឥឡូវកូនលើទាំងអស់គ្នាឡើងចាល្អណាស់កូនសេបានត្រឹមត្រឹមត្រូវឥឡូវកូនអានគ្រូស្ដាប់មើលចាល្អណាស់កូនតើលេខ14មានលេខប៉ុន្មាននិងលេខប៉ុន្មានដែរកូនចាល្អណាស់កូនលេខ14គឺមានលេខ1និងលេខ4មែនទេកូនចាគេអានថា14ឥឡូវដល់លេខប៉ុន្មានទៀតដែរគឺទៅឲ្យកូនទៅទេកូនចាល្អគឺនៅលេខ12ឥឡូវកូនជិះលេខ12មួយទៀតកូនអរហើយកូនលើមើលចាលើអូទឹកដែលមកគ្នាទឹកដែលត្រឹមត្រូវចាឥឡូវកូនអាមើលចា10 12អញ្ចឹងលេខ12មានលេខប៉ុន្មានលេខប៉ុន្មានដែរកូនចាល្អណាស់មានលេខ1និងលេខ2អានថា10ពីយ៉ាអរគុណច្រើនកូនគូសិក្សាទាំងអស់មែនទេកូននៅទីដែរអស់ចាំខ្លួនឯងមួយនោះអរចាចាហើយអស់គ្នានៅកូនយ៉ាកូនវាហើយកូនទុកតាខ្លួនហើយកូនយកសៀវភៅមកគាត់មេរៀនគាត់ណាទឹកមើលនៅផ្ទះគឺអ្នកគ្រូអត់ឲ្យកូនសេខាងនេះទេណាកូនណាគឺអត់ទេចាប់ពីលេខនេះមកថាខាងនេះពេកនេះមិនណានេះខាងនេះបើបើពួងមើលថារូបនេះនេះគឺបានឲ្យកូនគុំទេគឺឲ្យកូនសរសេរតែលេខហើយគួរអានថាតោះ12 13ខាងនេះទេកូនណាចាដល់មិនកូនបានបាត់គេរៀនអស់ហើយកូនដាក់ឯកការផ្ទះនេះកូនណាចាឥឡូវមួយអ្នកគ្រូមកដាក់មកឯកការកិច្ចការផ្ទះចាំដាក់កិច្ចការផ្ទះហើយកូនសរសេរលេខ11ឲ្យបាន3ដងមួយនេះមកណា3ដងចាំហើយលេខ12ចាអបបាន3ដងមួយទៀត17 14 15គឺយកដំណាក់ទៅខាងលើណាបងណាចាអរគុណច្រើនគ្រូតាបានហើយបងចាអរគុណច្រើនកូនចាឥឡូវមេរៀននេះគ្រូបានបញ្ចប់ហើយណាបងណាពេលកូននៅផ្ទះកូនកុំភ្លេចធ្វើកិច្ចការឲ្យអ្នកគ្រូហើយនឹងកូនត្រូវតែឧស្សាហ៍លាងដៃនឹងសាប៊ូឲ្យបានស្អាតជារៀងរាល់ថ្ងៃដើម្បីកូនយើងមានអនាម័យកុំឲ្យមានជំងឺណាបងណាហើយកូនកុំភ្លេចត្រៀមបំពង់ពើតយកមករៀនជាមួយអ្នកគ្រូនៅថ្ងៃស្អែក
ស្អែកទៀតហ្នឹងណាចាគ្រូសូមអរគុណនិងសូមជម្រាបលាកូនៗទាំងអស់គ្នាចា